OK យើងចូលបន្ទាប់នេះទាំងអស់គ្នាដៃសានយូរ៉ូកៃដដែលប៉ុន្តែយើងចូលដល់លំហាត់ថ្មីOK តោះអញ្ចឹងលំហាត់យើងគឺយើងចូលដល់ 八 uni 八 uni គេនិយាយអំពីមុងដៃហ្នឹងគេនិយាយអំពី心身機能 នេះទាំងអស់គ្នាតោះអញ្ចឹងអឺ心身機能の低下の低下した高齢者の住住環境住環境の改善に関する次の記述のうち適切なものを一つ選びなさい。អញ្ចឹង心身機能មានន័យថាម៉េចទាំងនេះ心身機能មានថាការធ្លាក់ចុះនៃមុខងារការធ្លាក់ចុះនៃមុខងារអញ្ចឹងហើយគេចង់សួរថាម៉េចសំណួរទាំងអស់ហ្នឹងណាសំណួរគេថាតាកទៅនឹងការកែលម្អផ្ទះអញ្ចឹងណាអញ្ចឹងគេចង់មានន័យថាអំពីការកែលម្អបរិស្ថានសម្រាប់សម្រាប់មនុស្សចាស់រស់នៅដែលមានការធ្លាក់ចុះនៃមុខងាររាងកាយធ្លាក់ចុះមុខងាររាងកាយហ្នឹងណាមុខងាររាងរាងកាយនិងស្មារតីហ្នឹងតើមួយណាដែលស័ក្តិសមបំផុតអញ្ចឹងមួយណាដែលស័ក្តិសមបំផុតអ្នកទាំងអស់គ្នាតោះអញ្ចឹងយើងទៅមើល一番គេនិយាយថា玄関から道路までコンクリートから砂利敷ហ្នឹងមានន័យថាផ្លូវគ្រួសអ្នកទាំងអស់ផ្លូវគ្រួសអញ្ចឹងកន្លែងហ្នឹងគឺ一番គេចង់មានន័យថាជា玄関から道路までមានថាពីមាត់ទ្វារផ្លូវថ្នល់គួរតែផ្លាស់ប្ដូរពីចាក់បេតុងទៅជាក្រាលគ្រួសវិញអ្នកទាំងអស់គ្នាក្រាលគ្រួសយកសាសានគាត់មិនដើរដួលកាប់មកហើយចឹងណាអញ្ចឹងអ្នកកន្លែងហ្នឹងគឺពាក្យមួយចំនួនសូមចងចាំដែរសិបងប្អូនក្នុងក្រុមយើងអាសាចារីហ្នឹងដូចជាធ្លាប់រៀនហើយពាក្យពាក្យព្យាកទេសមួយហ្នឹង OK អញ្ចឹងសូមអ្នកទាំងអស់គ្នាប្រុងប្រយ័ត្ននៅពេលដែលយើងអានមកដៃមកដៃយើងអញ្ចឹងណាOK តោះទៅទៀតគេនិយាយថា扉の扉の取っ手取っ手はレバーハンドハンドルから丸いドアノブにするអញ្ចឹងគេចង់និយាយគេចង់និយាយមិនគេថាដងទ្វារដងកាន់ទ្វារហ្នឹងគូផ្លាស់ប្ដូរពីប្រភេទដៃទាញទៅជាដៃទ្វារមូលវិញ丸い丸いドアហ្នឹងគឺដៃដៃដៃទ្វារមូលអ្នកទាំងអស់គ្នាយកសាសានគាត់ថេកាឲ្យគាត់ខ្សោយមុខងារហើយអញ្ចឹងគាត់គ្មានកម្លាំងនឹងមូលដូចដៃយើងទេយើងក្មេងៗយើងមានកម្លាំងមែនអត់យើងអាចមូលបានអញ្ចឹងកន្លែងហ្នឹងគឺអត់ត្រឹមត្រូវទេអ្នកអ្នកទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងខ្ញុំប្រាប់ឲ្យថា生活យើងយឺគឺការរស់នៅប្រចាំថ្ងៃរបស់រិយោសាសានអញ្ចឹងអ្នកនៅកន្លែងធ្វើការសង្កេតមើលផងហើយនៅពេលដែលយើងរៀនអំពីមូលដ្ឋានគ្រឹះមេរៀនហ្នឹងគឺយើងចាប់យកមូលដ្ឋានគ្រឹះនេះជាប់ពេលដែលយើងមកធ្វើលំហាត់អញ្ចឹងអត់ពិបាកទេអ្នកទាំងអស់គ្នាតោះឥឡូវយើងទៅទៀត三番គេថា階段の足が乗る板と板の先端先端部分は反反対色から同系色にするនេះកន្លែងនេះគេចង់និយាយថាម៉េចគេចង់និយាយថាកន្លែងកែមចណ្ដើកន្លែងជន់ហ្នឹងគួរតែផ្លាស់ប្ដូរពណ៌ផ្ទុយគ្នាទៅជាពណ៌ស្រដៀងគ្នាវិញពណ៌ផ្ទុយគ្នាទៅកន្លែងហ្នឹងអត់ត្រូវទេទាំងអស់គ្នាយើងអត់អាចដាក់ឲ្យគាត់ពណ៌ស្រដៀងគ្នាទេចាស់ចាស់គូគាត់មកចៅគឺគាត់ផ្នែករបស់គាត់ខ្សោយអញ្ចឹងយើងយើងដាក់ឲ្យគាត់មើលឃើញច្បាស់ពីមួយកម្មទៅមួយកម្មអញ្ចឹងអត់ត្រូវទេអ្នកនរនេះអត់តអញ្ចឹងទៅទៀតយកបាននិយាយគឺរម៉ៃសឿសយោស្ឬយោស៊ីស៊ូណូយូកោតាតាមីការ៉ាអ៊ីតាអ៊ីតាសេយូកាဇៃហ្វ្រូក្លូរីនフローリングにするអញ្ចឹងគេចង់មានន័យថាម៉េចគេចង់មានន័យថាឥដ្ឋនៅក្នុងបន្ទប់ប្រើប្រាស់រទេះរុញហ្នឹងគូផ្លាស់ប្ដូរពីកម្រាលកន្ទេលទៅជាកម្រាលឈើវិញអឺហឹOK តោះកន្លែងហ្នឹងគឺជាចម្លើយមួយដែលត្រឹមត្រូវអ្នកទាំងអស់គ្នាចម្លើយមួយត្រឹមត្រូវដោយសារតែមិនដោយសារតែនៅពេលដែលគាត់ប្រើប្រាស់គឺរមអីស៊ឺហ្នឹងគឺគាត់ពិបាករុញអ្នកទាំងអស់នេះបើប្រើជាមួយនឹងកន្ទេលកន្ទេលជប៉ុនណាអ្នកអ្នកនៅប្រទេសជប៉ុនប្រកាសជាដឹងហើយមែនអត់ហើយអ្នកមើលវីដេអូរបស់ខ្ញុំគឺភាគច្រើនគឺនៅប្រទេសជប៉ុនគាត់ជាដឹងអញ្ចឹងប្រើអត់គេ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 ឈប់ប្រើកន្ទេលអញ្ចឹងណាOK តោះអញ្ចឹង五番五番គេនិយាយថាម៉េច五番និយាយថា浴槽浴槽នឹងអាងងូតទឹកអ្នកទាំងអស់នេះអាងងូតទឹកយកសាសាហ្នឹងគេហៅថា浴槽ចឹងណាមិនមិននេះណាOK តោះអញ្ចឹង浴槽ហ្នឹងគឺ和食設設置式から洋式にするអាងងូតទឹកនៅប្រទេសជប៉ុនហ្នឹងណាគឺគួរតែផ្លាស់ប្ដូរពីប្រភេទជប៉ុនទៅប្រភេទអឺរ៉ុបអញ្ចឹងណាកន្លែងហ្នឹងអត់ត្រឹមត្រូវទេអ្នក